បងចាំអូន I love you មេងនៅស្រឡាញ់បងដូចដើមគិតអីបានត្រូវជាយកទឹកលុបអីមកស្នេហាអីគ្នានៅលើប្រាង្គប្រាសាទបុរាណខ្មែរ គិតអីក្នុងខ្លួនគិតអីក្នុងខ្លួនហា បងប្អូនថ្ងៃនេះខ្ញុំមកលេងខេត្តកំពង់ចាមឈៀងចូលមកលេងប្រាសាទនគរបាជ័យតែមិនឃើញរឿងហួសចិត្តបងប្អូនបងប្អូនជួយមើលណាហើយជួយ comment តាមហ្នឹងណាខ្ញុំអត់មានពាក្យអីនិយាយនេះចំហៀងនេះមួយចំហៀងនេះមួយសម្រាប់ខ្ញុំខ្ញុំគិតថាអត់ត្រូវតែអ្នកដែលគាត់ធ្វើហ្នឹងក៏គិតថាត្រូវខ្ញុំមិនដឹងនិយាយថាម៉េចគិតអីបានត្រូវជាយកទឹកលុបអីមកស្នេហាអីគ្នានៅលើប្រាង្គប្រាសាទបុរាណខ្មែរយូអីរៀនអូនេះឈ្មោះគេលីណាលឹបចិត្តតីនិតកូនស្អីម៉ាក់អលឹបអិននៅស្រឡាញ់បងដូចដើមណានឹងលឹបសីបើបងប្អូនអ្នកបានសរសេរនឹងឃើញកំខឹងបងបងឯងគិតមើលខ្លួនឯងថាខ្លួនឯងធ្វើត្រូវខុសហើយបងប្អូនអ្នកមើលក្នុងវីដេអូនឹងជួយ comment ថាត្រូវខុសបងចាំអូន I love you មេងយូរទៅឈួតអញ្ចឹងអស់ទៅ I love បងណាណាទោះបីជាខ្ញុំត្រូវគាត់ឈប់ស្រឡាញ់ឈួតតែមកហើយហើយខ្ញុំមកជាស្រ័យបងប្អូនខ្ញុំមិនដឹងថាចំណុចអស់នេះធ្លាប់មានបងប្អូនយើងគាត់រិះគន់ឬក៏គាត់ធ្លាប់បង្ហាញហ្នឹងតែនេះខ្ញុំហួសចិត្តបើពេលបរោះខំបន្សល់ស្នាដៃមកដល់បច្ចុប្បន្ននេះគ្មានពេលនិយាយទេបងប្អូនកំពុងតែមើលជួយ comment តាមហ្នឹងផង។